ៅខ្ញុំកូនពៅមកញ៉ាំស៊ុបគេដាក់ទៅមែនដាក់បើលេងដាក់មកល្មមមើលជិនវាកបលខាងមកយ៉ែពលងងមកមិនដៃសោះនេះមិនគិតទេដាក់បើដាក់ទឹកហុកហ្មងបានហើយដាក់ទៅសាច់ចាក់នេះហ៎ចាក់ដាក់នេះជូតឆ្កឹះเลือกมา
ខ្ញុំមន់នេះយ៉ាងនេះអីនោះពេលជើងទាបើចាក់ទៅអាហ្នឹងណាទៅចិត្តខ្ញុំមន់បានហើយI'm sorry.
នុងស្អិនហើយទៅរកមើលមិនI'm gonna get more stuff.